ជំរាបសួរបងប្អូនទាំងអស់គ្នានេះគឺជាសកម្មភាពបងបងគាត់កំពុងតែប្រមូលផលឪឡឹកទុំនៅលើទំហំផ្ទៃដីរហូតដល់8ហិកតាគឺធំកណ្បាដែរបងប្អូនកាលពីវីដេអូមុនខ្ញុំក៏ធ្លាប់បានមកថតវីដេអូឪឡឹកនេះម្ដងមកហើយក៏បានជួបសម្ភាសជាមួយនឹងបងអូនរតដែលជាម្ចាស់ចំការតាំងតែពីឪឡឹកនៅក្តឹបក្តឹបម្លេះហើយកាលនោះគាត់បានប្រាប់ខ្ញុំដែរថាឪឡឹកនេះនឹងទុំនៅអំឡុងពេលចូលឆ្នាំ អាចនឹងមុនឬក៏ក្រោយបុណ្យចូលឆ្នាំតិចតួចឥឡូវនេះឃើញថាឪឡឹកទុំមុនចូលឆ្នាំដូចគាត់ថាមែនឥឡូវនេះយើងក៏លេចទៅមើលពីសកម្មភាពបងបងដែលកំពុងតែដើរបេះផ្លែឪឡឹកវិញឃើញថាកំពុងតែញាប់ដៃញាប់ជើងមែនទែនទាំងអ្នកបេះទាំងអ្នកចិញ្ជួនហើយពួកគាត់ទាំងអស់គ្នាសុទ្ធតែជាអ្នកជំនាញក្នុងការមើលផ្លែឪឡឹកទុំហើយអ្នកខ្លះគាត់មើលទៅលើតងអ្នកខ្លះគាត់មើលទៅលើដៃតោងហើយអ្នកខ្លះទៀតគឺគាត់គោះឪឡឹកទៅតាមជំនាញដែលមានរៀងៗខ្លួនណា ហើយបើយើងគិតទៅតាមអាយុកាលរបស់ឪឡឹកចន្លោះពី60ទៅ70ថ្ងៃគឺវាទុំហើយមិនចាំបាច់យើងគិតច្រើននាំតែឈឺក្បាលទេផ្ទៃដីឪឡឹក8ហិកតាគួបផ្សំនឹងឪឡឹកផ្លែច្រើនដែរគឺបើយើងបេះលេងលេងមួយថ្ងៃហ្នឹងប្រហែលជាមិនអស់ទេអញ្ចឹងហើយគឺគាត់ត្រូវបែងចែកកម្លាំងគ្នាជាក្រុមអញ្ចឹងគឺគាត់បែងចែកហ្នឹងគឺមាន3ក្រុមហើយក្រុមទី1គឺក្រុមអ្នកបេះផ្លែគាត់គ្រាន់តែដើរបេះផ្លែឪឡឹកដាក់នៅក្នុងតកាដែលគេមានស្រាប់ហ្នឹងបងប្អូន ហើយចំពោះឧបករណ៍នេះខ្ញុំមិនដឹងថាគេហៅយ៉ាងម៉េចទេប៉ុន្តែនៅតំបន់ខ្ញុំគឺគេហៅថាតកាគឺយើងហៅតតគ្នាដែរណាបងប្អូនហើយទី2គឺក្រុមអ្នកចិញ្ជួនផ្លែនៅពេលដែលគេបេះពេញតកាដាក់តាមតកាពេញទៅបានគាត់ចាប់ដើមដើរលើកជញ្ជួនយកទៅឲ្យអ្នកទី3ដែលជាអ្នកចាំទទួលផ្លែឪឡឹកចាក់នៅលើឡាននឹងឯងគឺគាត់ធ្វើបែបហ្នឹងដដែលដដែលទៅវិញទៅមកហើយអ្នកបើកឡានវិញគឺគាត់ចាំតែបើកឡានតាមអ្នកបេះអ្នកជញ្ជួននឹងឯងមើលតែអ្នកជញ្ជួនអ្នកលីគាត់ឆ្ងាយគាត់ចាប់ដើមបើកឡានបន្តទៀតកុំឲ្យអ្នកជញ្ជួនលីឆ្ងាយបើគាត់លីឆ្ងាយវាធ្វើឲ្យចំណាយពេលយូរកាន់តែយូរទៀតហើយសម្រាប់ឪឡឹកនេះផងដែរគឺគេបេះតែផ្លែណាធំធំផ្លែណាដែលចូលក្នុងប៉ាន់ដែលគេមកបងប្អូនសម្រាប់ផ្លែណាតូចតូចគឺគេអត់បេះទេប៉ុន្តែផ្លែដែលនៅសេសសល់ហ្នឹងគេក៏អាចវាយអួរមកទៅឲ្យឈ្មួញដែលគាត់លក់នៅតាមលម៉នៅតាមគោយន្តក្នុងភូមិបានទៀតបងប្អូនគឺគេមិនទុកចោលទេបើយើងក៏លេចមើលទៅគឺនៅសល់ច្រើនមែនទែនសម្រាប់តម្លៃទីផ្សារឪឡឹកឆ្នាំនេះមិនថ្លៃពេកហើយក៏មិនថោកពេកដែរតម្លៃនៅតាមទីផ្សារតម្លៃនៅតាមទីចំការគឺសមរម្យអាចទទួលយកបានប៉ុន្តែសម្រាប់តម្លៃដែលគេយកទៅបោះដុំបន្តយកទៅលក់រាយបន្តយើងក៏មិនដឹងដែរថាគេលក់យ៉ាងម៉េចហើយនេះគ្រាន់តែជាវីដេអូដែលធ្វើឡើងដើម្បីចែករំលែកឲ្យបងប្អូនទាំងអស់គ្នាបានឃើញបានដឹងអំពីកសិកម្មនៅក្នុងស្រុកយើងប្រសិនបើមានចំណុចណាខ្វះខាតឬក៏លើសលួសមេត្តាអធ្យាស្រ័យដល់ខ្ញុំផងជាចុងក្រោយសូមអរគុណសូមជម្រាបលា អាមើលលើកចដៅដាក់ខាងក្រោយមនុស្សនឹងអង្គុយមុខ ជុំលើកក្រៅយើងក្នុងទៅ បងអាឡឹកប៉ុណ្ណឹងផ្លែច្រើនអត់ ផ្លែវាមកគូសំ មកគួរសមណា បាទបាទ កោគួកក់ក្របខ្ញុំស្គាល់ដុតចដៅទៅណាឲ្យបត់ឡានទៅ ឡើងបងទៅទៅឡើងទៅ ទៅអាមេរិកយ៉ាយ៉ាគេណាយ៉ា